Genogram 1801 លោកចាក់ចោលភូមិកំណើតទៅប៉ារីសរៀនបណ្ដើធ្វើការបណ្ដើលនៅឆ្នាំ Genogram nơi tai chi chiêng chơ thò mà đá phơ ca nơi xa hạ kri chơ đó là bầy chmu nơi Bruxelles, Belgium tại nơi ngày mối sạp tài lộc xong mà chắc xa hạ kri liên chốc vì ca nghỉ Trong lại mến, kích cá công phong tờ rộp xí láng dàng nắng hát ấy anh chọn chọc tờ bính rưu mũi nơi còn lại ní bác khai ánh bán mần xa mà còn lại đó tây tiên tế hà gram bác tê, nhóm xong chốc đâm bầy tờ krong Paris នេះម្ចាស់សហគ្រាសកាន់តែងឹងឆ្ងល់ឡើងងឹងឆ្ងល់ឡើងហើយឧទានដល់ភ្នាក់ថាឯងទៅប៉ារីសឯងគិតចង់ទៅធ្វើនៅទីនោះមែនខ្ញុំចង់ទៅរៀនឯងពិតជាឈួតហើយនេះម្ចាស់សហគ្រាសគ្រវីក្បាលគ្មាននរណាឲ្យអាយុ តែຕົកជាគេនាំគ្នាផ្ដាល់យកបល់អ្វីក៏ដោយក្រាមនៅតែផ្ដាច់ញាចិត្តដើរតាមទិសដៅរបស់ខ្លួនលោកបានឈានជើងចូលកាន់វិស័យវិទ្យាសាស្ត្រជាមួយនឹងប្រកាសបន្តិចបន្តួចដែលបានខំសន្សំទុកអស់រយៈពេលជាង20ឆ្នាំក្នុងរបរជាងឈើនិងជាមួយក្តីប៉ងប្រាថ្នាដ៏ធំធេងតើមនុស្សអាចរស់នៅបានដោយសារអ្វីក្នុងជីវភាពរស់នៅដ៏តានតឹងនារដ្ឋធានីបារាំង ក្រាមត្រូវតែប្រឹងប្រែងយ៉ាងខ្លាំងក្លាដើម្បីដេញតាមគោលបំណងរបស់ខ្លួនជារៀងរាល់ថ្ងៃក្រាមត្រូវធ្វើការមួយពេលវាវត្តបានប៉ុន្មានលោកយកទៅទិញសៀវភៅនិងឧបករណ៍ពិសោធន៍ស្ទើរតែទាំងអស់ទុកជាចំណេះដឹងនៅទុនខ្សោយក្រាមនៅតែជក់ចិត្តនឹងការស្រាវជ្រាវបាតុភូតអគ្គិសនីដែលជាវិស័យបច្ចេកទេសមួយថ្មីថ្មោកនាសម័យកាលនោះ ថ្ងៃមួយមានមិត្តពីភូមិកំណើតម្នាក់បានមកលេងឃើញអ្នកអនាគតវិទ្យាសាស្ត្រកំពុងបរិភោគអាហារថ្ងៃត្រង់យ៉ាងខ្សត់របស់ខ្លួននៅនឹងផ្ទះបាយតែម្ដងហើយនៅកណ្ដាលខ្សែវ័នវត្តឧបករណ៍ពិសោធន៍ពីពេញអោលោកអើយយ៉ាងនឹងយ៉ាងនឹងឯងរស់នៅបានដែរអីក្រាមក៏ឆ្លើយតបវិញយ៉ាងធម្មតាមានអីខ្ញុំតែងតែរស់បាន រឿងគ្មានន័យតែមានការពិតក្រោយរយៈពេលស្រាវជ្រាវពីសោតអស់ជាច្រើនឆ្នាំមកហ្សេណូក្រាមបានច្នៃប្រឌិតចេញនូវឧបករណ៍ផលិតអគ្គិសនីផ្អែកតាមគោលការណ៍បង្កើតស្នាដៃដោយខ្លួនឯងនៅពេលដែលលោកមានសំណើសុំធ្វើការអធិប្បាយអំពីតក្កកម្មនោះក្នុងសម័យប្រជុំមួយរបស់បណ្ឌិតសភាវិទ្យាសាស្ត្របារាំង សមាជិកមានចំណេះល្បីល្បាញជាច្រើនរូបបានជំទាស់ថាធ្វើម៉េចនឹងមានរឿងគ្មានន័យយ៉ាងនេះបានបើគ្មានមេដែកអមតៈធ្វើម៉េចនឹងបង្កើតចេញអគ្គិសនីបានទៅគួរនិយាយបន្ថែមថារហូតមកទល់នឹងពេលនោះអគ្គិសនីនៅតែជាប្រការអាចកំបាំងនៅឡើយហើយគេទើបតែចេះបង្កើតចរន្តអគ្គិសនីដោយរបៀបរំកិលខ្សែចម្លងក្នុងដែនម៉ាញេទិកប៉ុណ្ណោះ ក្រាមបានខិតខំយកម៉ាស៊ីនពិសោធន៍របស់ខ្លួនទៅធ្វើអធិប្បាយជាក់ស្ដែងឲ្យសមាជិកបណ្ឌិតសភាវិទ្យាសាស្ត្រម្នាក់ក៏ប៉ុន្តែគាត់នេះបានបដិសេធយ៉ាងដាច់អហង្ការខ្ញុំមិនត្រូវការមើលទេព្រោះខ្ញុំដឹងច្បាស់ណាស់ថាលើទ្រឹស្ដីពិតជាមិនអាចមានរឿងបែបនេះបានទេតែការពិតនៅតែជាការពិតម៉ាស៊ីនផលិតផលអគ្គិសនីរបស់ក្រាមនៅតែបញ្ចេញចរន្តអគ្គិសនី ໄວបាវាមិនទាន់បានទទួលការសន្និដ្ឋានដោយទ្រឹស្ដីក្តីគេបានរៀបរាប់ថាក្រោយមកនៅពេលដែលក្រាមបានខ្លាយទៅជាអ្នកប្រាជ្ញ
ហើយនៅពេលដែលក្រាមបានកសាងសម្រេចទ្រឹស្ដីអំពីម៉ាស៊ីនផលិតអគ្គិសនីបង្កដោយខ្លួនឯងរួចហើយនោះក្នុងពេលចូលរួមស្នាប់នៅបទអធិប្បាយមួយស្ដីពីមូលដ្ឋានបញ្ញត្តិជាមួយសញ្ញាអនុគមយ៉ាងច្រើនអ្នកកាត់កម្មយើងបានសើចរួចនិយាយជាមួយអ្នកអង្គុយជិតខាងខ្លួនថាបើសិនជាពីដើមខ្ញុំមិនបានប្រឹងអត់ដៃអស់ជើងក្នុងគំនូរកកងានេះប្រហែលជាមកទល់ថ្ងៃនេះ ក៏ម៉ាស៊ីនផលិតអគ្គិសនីមិនទាន់កើតដែរករណីរបស់ក្រាមដូចគ្នានឹងករណីផ្សេងៗមួយចំនួនទៀតក្នុងប្រវត្តិសាស្ត្រកាតកម្មគឺបានបង្ហាញឲ្យឃើញនៅទូនេតិដ៏សំខាន់ក្នុងការស្រាវជ្រាវពីសោតដែលជួនកាលបានវេកផ្លូវឲ្យទ្រឹស្ដីថ្មីអង្គុយនៅកន្លែងណាពេលដែលក្រាមបានសម្រេចជោគជ័យក្នុងការច្នៃប្រឌិតចេញម៉ាស៊ីនផលិតអគ្គិសនី ហើយឈ្មោះសំឡេងរបស់លោករុនទឺពេញតាំងទ្វីបអឺរ៉ុបដោយមានបងប្អូនពីបែលហ្សិកម្នាក់មកប៉ារីសដើម្បីស្កាត់មកលេងជាមួយលោកចម្លែកមែនខ្ញុំតែងតែនឹកស្មានថាកន្លែងអង្គុយរបស់អំឥឡូវនេះគឺជាបន្ទប់របស់នាយកក្រុមហ៊ុនផលិតកម្មធំណាមួយក្រាមក្រវីក្បាលហើយពលកាត់ទេកន្លែងអង្គុយនៅបច្ចុប្បន្ននេះរបស់ខ្ញុំ គឺជាអាសនៈមួយក្នុងប្រវត្តិសាស្ត្របច្ចេកទេសអគ្គិសនីហើយក៏អីនោះវាមានតម្លៃជាងកៅអីសាឡុងស្បែករបស់អស់លោកនាយករាប់ពាន់ដងទៅទៀតណោះ